ចារកម្មរុស្ស៊ីបានលើកឡើងថាបារាំងកំពុងត្រៀមបញ្ជូនទ័ពចូលទៅក្នុងប្រទេសអ៊ុយក្រែននោះយោងតាមការចេញផ្សាយរបស់អធិបតីបារាំងកំពុងរៀបចំកងកម្លាំងរបស់ខ្លួនសម្រាប់ដាក់ពង្រីកទៅកាន់ប្រទេសអ៊ុយក្រែននេះបើយោងតាមការអះអាងរបស់ប្រធានសភាចារកម្មបរទេស SBO របស់រុស្ស៊ីលោកសឺជីណារីស្គីននៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារ លោកបាននិយាយថារដ្ឋាភិបាលទីក្រុងប៉ារីសត្រូវបានគេចាត់ប្រកាសថាចង់បញ្ជូនទាហានដល់ទៅ2000នាក់ទៅប្រទេសអ៊ុយក្រែនដោយគំនងមកប្រធាននាយកប្រិយបារាំងលោកអេម៉ានូអែលម៉ាក្រុងបានធ្លាប់បាននិយាយហើយថាលោកមិនអាចដកលទ្ធភាពនៃទាហានលោកខាងលិចដែលត្រូវបានបញ្ជូនទៅជួយក្រុងគៀវក្នុងការប្រយុទ្ធជាមួយទីក្រុងមូស្គូដោយដាក់ឈ្មោះរុស្ស៊ីជាសត្រូវបាននោះទេខណៈពេលដែលបដិសេធទីក្រុងប៉ារីសកំពុងធ្វើសង្គ្រាមប្រឆាំង
ទាហានស៊ីឈ្នួលបារាំងដែលកំពុងប្រយុទ្ធដើម្បីទីក្រុងគៀវនៅលើដីអ៊ុយក្រែនហើយការពីពាក់កណ្ដាលខែមករាក្រសួងការបរទេសរុស្ស៊ីបាននិយាយថាជនបរទេសប្រមាណជាង60នាក់ដែលភាគច្រើនជាជនជាតិបារាំងត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដ៏ជាក់លាក់ប្រឆាំងនឹងចំណុចប្រមូលផ្ដុំបណ្ដោះអាសន្ននៃអ្នកប្រយុទ្ធបរទេសគួរឲ្យដឹងដែរថានៅក្នុងសេចក្តីថ្លែងការណ៍ការពីថ្ងៃអង្គារប្រធាន SBO បាននិយាយថាកងកម្លាំងប្រដាប់អាវុធបារាំងមានការព្រួយបារម្ភកាន់តែខ្លាំងអំពីការកើនឡើងនៃចំនួនជនជាតិបារាំងដែលបានសម្លាប់នៅក្នុងប្រទេសអ៊ុយក្រែនអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Bill Bright